ឯកឧត្តមមរាអនុប្រធានគណៈបកខេតតំណាងឯកឧត្តមម៉ៅតនិនប្រធានគណៈបកខេតពោធិ៍សាត់នារសៀលថ្ងៃទី29ខែតុលាឆ្នាំ2019នៅសាលប្រជុំមតិគណៈបកខេតបានដឹកនាំកិច្ចប្រជុំក្នុងគោលបំណងបង្កើតគណៈកម្មការអនុគណៈកម្មការនិងចលនាដល់មន្ត្រីបកគ្រប់មតិអង្គភាពបណ្ដាក្រុមហ៊ុនរោងចក្រសហគ្រាសអាជីវករនិងសប្បុរសជនចូលរួមជាថវិកាសម្ភារៈសម្រាប់ជួយឧបត្ថម្ភបុណ្យកឋិនទានដង្ហែទៅវេប្រគេនដល់ព្រះសង្ឃគួងចាំព្រះវិសាអស់ត្រីមាសក្នុងពតសីមាវត្តស្រះស្រង់ស្ថិតក្នុងភូមិសាលាគំរូសង្កាត់ព្រៃញីក្រុងពោធិ៍សាត់នាថ្ងៃទី5ទី6ខែវិច្ឆិកាខាងមុខនេះឯកឧត្តមមរាបានជម្រាបជូនថាផ្អែកតាមសេចក្តីសម្រេចរបស់ប្រធានគណៈកម្មាធិការគណបកប្រជាជនកម្ពុជាខេត្តពោធិ៍សាត់លេខ287សសរកបចុះថ្ងៃទី28ខែតុលាឆ្នាំ2019គណៈអចិន្ត្រៃយ៍គណៈកម្មាធិការគណបកខេត្តសម្រេចបង្កើតគណៈកម្មការដឹកនាំរួមចំនួន75រូបដែលមានឯកឧត្តមមរាអនុប្រធានគណបកខេត្តនិងជាប្រធានគណៈប្រចាំការជាប្រធានជាមួយគ្នានោះអនុគណៈកម្មការទទួលអញ្ជើញភ្ញៀវនិងបដិសន្ធារកិច្ចមាន28រូបដែលមានលោកអឹងកំលៀងសមាជិកគណៈប្រចាំការជាប្រធានអនុគណៈកម្មការពិធីការ25រូបដែលមានឯកឧត្តមម៉ៅសានសមាជិកគណៈប្រចាំការជាប្រធានអនុគណៈកម្មការជីវភាពមាន14រូបដែលមានឯកឧត្តមទឹកសំអឿនសមាជិកគណៈប្រចាំការជាប្រធានអនុគណៈកម្មការហិរញ្ញវត្ថុមាន14រូបដែលមានឯកឧត្តមវងសំអុលសមាជិកគណៈអចិន្ត្រៃយ៍ជាប្រធាននិងអនុគណៈកម្មការសន្តិសុខនៅស្នាប់ធ្នាប់មាន16រូបដែលមានឯកឧត្តមឈុនសុងសមាជិកគណៈប្រចាំការជាប្រធានឯកឧត្តមមរាបានលើកឡើងទៀតថាទាំងគណៈកម្មការនិងអនុគណៈកម្មការត្រូវអនុវត្តទៅតាមទួនាទីភារកិច្ចរៀងៗខ្លួនសំដៅធ្វើយ៉ាងណាឲ្យកិច្ចដំណើរការបុណ្យកឋិនទានរបស់គណៈបកមានភាពរលូននិងទទួលបានជោគជ័យតាមរយៈនៃកិច្ចប្រជុំនេះឯកឧត្តមបានអំពាវនាវសូមឲ្យទីវត្តអារាមមន្ទីរអង្គភាពអាជ្ញាធរគ្រប់លំដាប់ថ្នាក់បណ្ដាក្រុមហ៊ុនរោងចក្រសហគ្រាសពាណិជ្ជករអាជីវករអង្គការជាតិអន្តរជាតិទូតខេត្តពោធិ៍សាត់មេត្តាចូលរួមជាថវិកាសម្ភារៈដើម្បីគៀងគរថវិកាសម្រាប់យកទៅកសាងទីវត្តអារាមដែលជួបកង្វះខាតនៅក្នុងខេត្តរបស់យើងបើយោងតាមចំនួនមន្ទីរអង្គភាពដែលបានចូលរួមក្នុងពិធីបុណ្យកឋិនទានមានចំនួន47,500,000រៀលក្រៅពីនោះក៏មានឥស្សរជននិងពុទ្ធបរិស័ទក៏មានសទ្ធាជ្រះថ្លាចាប់មគ្គផលនិងអនុមោទនានៅក្នុងពិធីនោះជាបន្តបន្ទាប់ថែមទៀត